ណែថាសទាំងអស់ហ្នឹងសាថាសចម្រៀងពីដើមពីដើមគេថត់ដាក់ថាសពូអញឯងគាត់ថាមុនពីដើមអត់មានថែគេជឿដាក់ថងឯណាដាក់ធុនឯងថងថងទៅតាមយកតែជឿដាក់ធុនឯងឆ្នាំដាក់ថងឲ្យគេច្រកថងលក់ហើយមកដល់ផ្ទះគេស្រែកកស៊ូមកគេស្រាប់តិចតិចពីដើមមកដល់ដឹងដល់ដឹងអូស្ទើហើយបើដឹងមុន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 លោកតាស៊ីសមុទ្រទៀតនេះលោកតាស៊ីសមុទ្រហ្នឹងមានថាឲ្យយល់ទេមានដាក់ជឿដាក់ថាឲ្យមុនលោកតាសមុទ្រទៀតគេដាក់ថងហ្មងបើថាក្នុងមួយបត់ហ្នឹងជ្រៀងមកចប់ម្ដងបានតែមួយថងឯងអឺអញ្ចឹងបើថាចង់លក់100ថងជ្រៀង100ដងងាប់ហ៎ពីដើមគម្រោងមានតម្លៃណាគេជុំគ្រួសារទាំងអស់បានគេបង្ហើបថងស្ដាប់ដែលឃើញជាភ្លុំបែបប៉ោងឯងឃើញអាពេលគេបលែងបែកខ្សោយប៉ោងមកសោះចេអើអានឹងជម្រៀងអត់ទេមានធូរជម្រៀងហ្មងអញ្ចឹងចំណាបើហើបមកលុះខ្លួយមុនគេតម្លៃហ្នឹងអូឯងក៏អត់តន់ទេតាអញប្រាប់តាអញកើតយូរតែអត់តែនិយាយរឿងហ្នឹងអាឡូអាអីគេអាកាននោះរាប់ចោអូយអាកានមែអាកានមែអាកានមែអាឡាឡាកាទៅបាទមែនអូដឹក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 ហាឡានចុះ200អាឡាអាឡាឡាមិនគេផ្ញើឲ្យខ្យល់លុយឲ្យឡានហ្នឹងបានឡានគេដឹកមែនអូយបងមានឲ្យលុយចុះខ្លួនតបងទៅតែមកគុំជ្រូកអូខេខេឥឡូវចាំបងចាំបងកុជុកខ្ញុំលុយឲ្យឲ្យឡានឲ្យដឹកមកទៅស្រួលមិនសិនចឹងងាត់បងខ្ញុំហីអូយអាកាន់ងាត់នេះនេះហេអាកាន់គ្រូសំអាចឡាចងអូយរើយអូយបងរត់អូនបងប្រុសមានតែមួយអូយអូយអាកាន់អើយក្រាត់អូយអូយអូយឯងបើជិះលឿនណាស់អាកាន់អូនអើយអាកាន់ប្អូនយើងហ្នឹងវាគ្រោះថ្នាក់ចរាចរណ៍ឥឡូវនេះពេទ្យត្រូវការដឹកមកទៅស្គ្រូមិនទាន់គេឲ្យផ្ញើលុយទៅឲ្យឡានពេទ្យឥឡូវបានគេដឹកហ៊ួយបងឯងឈួតមែនហ៊ួយក្រត់ហើយអាកាន់ប្អូនឯងហ្នឹងស្លាប់យូរណាស់ហើយតាស្លាប់ចុងកន្លះខែហើយហឺមិនទៅចង់អីអត់អីណាអូអាកាន់ងាប់បានតែងាប់កន្លះខែតាចុងមកខ្ញុំភ្លើចឹងខ្ញុំស្លន់ពេកខ្ញុំឃើញអាកាន់ងប់ហើយចុះណាគេទៅមកនេះសុខតែចាញ់បោកគេគេបោកអីចឹងឡូបាញ់ញ៉ាំលុយទៅហ្មងញ៉ាំលុយទៅបងម៉ែងប់លើនេះផ្ញើលុយក្បាលហើយអាមេចៅហើយបោកប្រាក់អញបងអញស្លាប់ឡើងកន្លះខែហ្នឹងហើយឯងផ្ញើលុយក្បាលហើយអាឈួតអាបងបោកបានឯចាយអាអាឯងឯងរស់ស៊ីបោកគេម៉ាក់អើឯងបដៅឯងឲ្យឯងទៅរៀនមកឯងឯងចេះដឹងឯងរស់ស៊ីបោកគេអញ្ចឹងអាបោកអាពួកអាភ្លឺភ្លឺដូចឯងវាអាភ្លឺអាភ្លឺអាឆ្កែឯងឆ្កែអាឆ្កែអាឈួតណែនិយាយឆ្លើយអាឆ្លើយឯងឯងប្រយ័ត្នជាប់គុកឯងជួយបោកអញអាជាប់គុកស្អីទេអាឯងឯងអញតាមដានឃើញឯងយ៉ាត់ជាប់គុកឯងអឺទៅប្រឹងហ្នឹងឯងប្រឹងហ្នឹងឯងកុំឆ្លើយអាឆ្លើយឯងនិយាយស្រួលឯងកុំឆ្លើយឯងជួយសិលពើមិនបាច់ធ្វើត្រឹមត្រូវទេអាលោកមកហើយវាអានេះវាអត់ទេវាហើយខ្ញុំសុំទោសវាហើយឆ្លើយតិចគេចុះឯងហ្នឹងខ្ញុំមកថាពួកឯងដើររកស៊ីតបោកគេអញ្ចឹងហ៎បងបោកបានចៃបងបានហើយឯងយ៉ាត់ជាប់ទុកអាជាប់ទុកបាទអត់ទៅលោកពូជំរាបលាពួកឯងមកខ្ញុំស្លន់ដល់ថ្នាក់ហ្នឹងណាក៏ទៅមនុស្សស្លន់អញ្ចឹងតើមកប្រើមានគេទាំងអស់គឺភ័យយកបដ ாய் ហើយវាយកមកតំណងហ្មងអូយវាខ្លាញ់បោកគេឆ្លប់គេផុសតាម Facebook ឥឡូវខ្លួនឯងផ្ទាល់ហើយ
ប៊ីចាច់បោកគេមែន